ជំរាបសួរលោកលោកស្រីនិងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយស៊ុងសុភារីក្រុមមេធាវីថាសុខភាពលោកកឹមសខាចុះខ្សោយក្រោយជាប់ឃុំគណៈបកផ្នែករួមរួមជាតិរៀបចំរចនាសម្ព័ន្ធឡើងវិញក្រោយការចាប់ខ្លួនលោកញឹកប៊ុនឆៃ មកអាស៊ីដើម្បីបបួលកិច្ចធ្វើសង្គ្រាមប្រធានាធិបតីលីបងប្រកាសថានាយករដ្ឋមន្ត្រីហារីរីត្រូវគេចាប់ខ្លួនអេរីស៊ីលោកសំសុគងសហមេធាវីកាលពីក្តីលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនៅព្រឹកថ្ងៃអាទិត្យនេះបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាសុខភាពលោកកឹមសុខាឥឡូវនេះមានភាពចុះខ្សោយចាប់តាំងពីលោកជាប់ឃុំនៅពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំជាងពីខែមកប្រជុំនឹងស្ថានភាពនេះលោកសំសុគងអះអា
สอบปิไซลบอัดปอร์มิน ក្រោយពីក្រុមមេធាវីការពីក្តីបានទៅជួបសួរសុខទុក្ខលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិដល់ពន្ធនាគារត្រពាំងភ្លុងកាលពីថ្ងៃសុក្រទី10ខែកន្លងទៅលោកសំសុគងមេធាវីមួយរូបរបស់ប្រធានបកប្រឆាំងរំនេះបានអះអាងប្រវិសុបារាំងអន្តរជាតិថាលោកកឹមសុខាមានអាការៈស្លេកស្លាំងដោយសារតែលោកសំរានិងពិសាអាហារពុំសូវបានផ្អែកតាមស្ថានភាពសុខភាពរបស់លោកដែលកំពុងចុះខ្សោយនេះក្រុមមេធាវីការពីក្តីលោកកឹមសុខានឹងបន្តជំរុញឲ្យចៅក្រម
ក្នុងទីក្រុងភ្នំពេញវិញលោកសំសកុងអះអាងថាក្រុមមេធាវីបានដាក់សំណើនេះទៅកាន់ចៅក្រមស៊ើបសួរតុលាការក្រុងភ្នំពេញរួចមកហើយប៉ុន្តែមិនទាន់ទទួលបានការឆ្លើយតបណាមួយឡើយរហូតមកទល់ពេលនេះជុំវិញស្ថានភាពលោកកឹមសុខានៅក្នុងពន្ធនាគារនេះដែរលោកមេធាវីសំសកុងក៏សម្គាល់ទៀតថាក្រុមគ្រួសារលោកកឹមសុខាត្រូវបានអនុញ្ញាតឲ្យចូលសួរសុខទុក្ខនៅក្នុងពន្ធនាគារតែ៣ដងប៉ុណ្ណោះក្នុងមួយសប្តាហ៍ការដាក់កំហិតនេះ
ដែលនៅចោះទៅសួរចម្លើយលោកកឹមសុខាក្នុងពន្ធនាគារត្រពាំងភ្លុងនៅថ្ងៃទី21ខែវិច្ឆិកាលោកកឹមសុខាបានបញ្ជាក់ទៅក្រមមេធាវីថាលោកនៅតែរក្សាជំហរចង់ចូលខ្លួនមកផ្ដល់ចម្លើយនៅតុលាការក្រុងភ្នំពេញដោយក្រមមេធាវីការពារក្តីដែរលោកកឹមសុខាយល់ថាការចោះសួរចម្លើយក្នុងពន្ធនាគារនេះគឺខុសនឹងនីតិវិធីច្បាប់ប៉ុន្តែលោកលីសុផាណែអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ប្រវិសុបារាំងអន្តរជាតិថាលោក
ដែលបានចូលរួមប្រជុំទ្វេភាគីជាមួយប្រទេសឡាវនិងប្រទេសរុស្ស៊ីនៅវេលាម៉ោង5ល្ងាចនេះមុននឹងចូលរួមក្នុងពិធីជប់លៀងពិសេសកាឡាឌីនើដើម្បីអបអរខួបលើកទី50របស់អាស៊ាននេះបើតាមខ្លឹមសារនៅក្នុងទំព័រ Facebook ផ្លូវការលោកនាយករដ្ឋមន្ត្រីហ៊ុនសែន គណៈបកផ្នែករုပ်រួមជាតិបានរៀបចំរចនាសម្ព័ន្ធគណៈបកឡើងវិញនៅ23ប្រាំរាជធានីខេត្តទូទាំងប្រទេសក្រោយពីមានការចាប់ខ្លួនអតីតប្រធានគណៈបកលោកញឹកប៊ុនឆៃនេះគឺជាលើកទី1និងជាបន្តបន្ទាប់ក្នុងការពង្រឹងរចនាសម្ព័ន្ធឡើងវិញក្រោយពីមានបញ្ហាមួយរយៈកាលកន្លងមកនិងដើម្បីត្រៀមលក្ខណៈចូលរួមការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខវ៉ាសំណប់រាយការណ៍ ការប្រកាសសុពលភាពទៅលើរចនាសម្ព័ន្ធថ្មីរបស់គណៈបកផ្នែករូបរួមជាតិបានចាប់ផ្ដើមឡើងពីរាជធានីភ្នំពេញកាលពីថ្ងៃទី9ខែវិច្ឆិការចនាសម្ព័ន្ធថ្មីនោះរួមមានក្រុមការងារគណៈកម្មការប្រតិបត្តិរាជធានីខណ្ឌសង្កាត់ទូទាំងរាជធានីភ្នំពេញដែលពិធីត្រូវបានរៀបចំធ្វើឡើងនៅឯទីស្នាក់ការកណ្ដាលរបស់ខ្លួនស្ថិតនៅសង្កាត់ជួយចង្វាររាជធានីភ្នំពេញហើយជាបន្តបន្ទាប់មកគឺនៅក្នុងខេត្តបន្ទាយមានជ័យខេត្តក
ទីដល់2វិជ្ជការមកតាមអ្នកនាំពាក្យរូបនេះគណៈបកក្រុងនឹងចុះប្រកាសសម្ពលភាពរចនាសម្ព័ន្ធគណៈបកជាថ្មីនៅ25រាជធានីខេត្តនៅទូទាំងប្រទេសដើម្បីត្រៀមចូលរួមការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខ
លោកជំនួយជួនថាគណៈបកផ្នែករួមរួមជាតិអតីតជារបស់លោកញឹកប៊ុនឆៃគឺជាគណៈបកទី3បន្ទាប់ពីគណៈបកប្រជាជនកម្ពុជានិងគណៈបកហ៊ុនស៊ិនប៉ែនរបស់ប្រអមម្ចាស់នរោត្តមរណរដ្ឋជាថ្នូរនឹងការរក្សាមុខតំណែងនិងទួនាទីរបស់ពួកគេនៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជាលោកញឹកប៊ុនឆៃដែលនៅមុនពេលការចាប់ខ្លួនការពីថ្ងៃទី3សីហាពីបទពាក់ព័ន្ធការផលិតគ្រឿងញៀននោះត្រូវបានប្រមហាក្សត្រចេញព្រះរាជក្រឹត្យបញ្
ឆ្នាំ2018ខាងមុខដើម្បីពង្រឹងបន្ថែមទៀតនៅភាពជាដៃគូយុទ្ធសាស្ត្ររវាងកម្ពុជានិងជប៉ុននេះបើតាមការឲ្យដឹងពីលោកថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនៅក្នុងពិធីសម្ពោធពិព័រណ៍ទេសចរជប៉ុនលើកទី1នាថ្ងៃទី11ខែមករានោះថោងខុនបញ្ជាក់ថាជប៉ុនគឺជាដៃគូវិនិយោគពាណិជ្ជកម្មទេសចរនិងជាម្ចាស់ជំនួយដ៏ធំសម្រាប់កម្ពុជា ក៏ជម្រាបជូនថាកាលពីឆ្នាំ2016កន្លងទៅវិនិយោគទុនជប៉ុននៅកម្ពុជាបានកើនឡើងដល់ចំនួនជាង8000លានដុល្លារអាមេរិកក្នុងឆ្នាំ2016ផងដែរកម្ពុជាបានទទួលអ្នកទេសចរជប៉ុនជាង15000ម៉ឺននាក់និងមានអ្នកទេសចរខ្មែរទៅកាន់ប្រទេសជប៉ុនប្រមាណជា12ម៉ឺននាក់ហើយនៅរយៈពេល9ខែដើមឆ្នាំ2017នេះអ្នកទេសចរជប៉ុនមានចំនួនជាង14000600នាក់នៅក្នុងកំណើន 6.8%នឹងចំនួនអ្នកទេសចរកម្ពុជាទៅកាន់ជប៉ុនក៏មានការកើនឡើងផងដែរតាមការព្យាករណ៍កម្ពុជារំពឹងតេទីងភៀវទេសចរជប៉ុនឲ្យបានប្រមាណ 30 នាក់នៅឆ្នាំ 2020 ក្នុងកំណើន 2ខ្ទង់ចាប់តាំងពីថ្ងៃទី 10 ខែវិច្ឆិកាមកអាជ្ញាធរមានសមត្ថកិច្ចក្រុងភ្នំពេញបានឃាត់ម៉ូតូកង់ 3 ផលិតនៅប្រទេសឥណ្ឌាបានចំនួន 170 គ្រឿងជាម៉ូតូកង់ 3 ដែលកំពុងតែប្រកបអាជីវកម្មស៊ីឈ្នួលដឹកអ្នកដំណើរតាមដងផ្លូវនានាទូទាំងក្រុងភ្នំពេញដែលពុំបានចុះបញ្ជីនិងពុំមានស្លាកលេខសម្គាល់ត្រឹមត្រូវ រហូតមកទល់ថ្ងៃអាទិត្យទី12វិច្ឆិកានេះមន្ត្រីសាធារណការនិងដឹកជញ្ជូនក្រុងភ្នំពេញបានសហការជាមួយនឹងស្នងការក្រុងដើម្បីរៀបចំបែបបទចុះបញ្ជីនិងធ្វើស្លាកលេខឲ្យម៉ូតូកង់ 3ទាំង 170គ្រឿងដោយគ្មានការផាកពិន័យនោះឡើយសូមស្ដាប់អឹមរជនា នៅក្នុងសនសុខាសាស្ត្រនាប្រឹកថ្នាក់អតីតទី12ខែវិច្ឆិកានេះក្នុងបរិវេណអគ្គស្នងការដ្ឋាននគរបាលជាតិលោកជួនសវណ្ណស្នងការនគរបាលរាជធានីភ្នំពេញបានគូបញ្ជាក់ថាម្ចាស់យានយន្តដែលធ្វើចរាចរលើដងផ្លូវដោយគ្មានបំពាក់ស្លាកលេខយានយន្តត្រឹមត្រូវនឹងត្រូវប្រឈមមុខនឹងការផាកពិន័យចំនួន 30,000 រៀលស្របតាមច្បាប់ចរាចរណ៍ផ្លូវគោកប៉ុន្តែសម្រាប់ម៉ូតូកង់3ទាំងអស់ដែលត្រូវបានសមត្ថកិច្ចឃាត់ទុកនាពេលនេះនឹងមិនរងការផាកពិន័យឡើយបន្ថែមពីលើនោះលោកជួនសវណ្ណបញ្ជាក់ទៀតថា មន្ត្រីជំនាញនៃមន្ទីរសាធារណការនឹងដឹកជញ្ជូនសហការជាមួយនឹងស្នងការដ្ឋានក្រុងភ្នំពេញនឹងរៀបចំធ្វើបែបបទចុះបញ្ជីធ្វើស្លាកលេខជូនដល់ម៉ូតូកង់3ទាំងអស់នៅឯស្នងការដ្ឋាននគរបាលក្រុងភ្នំពេញដោយផ្ទាល់ចាប់ពីថ្ងៃអាទិត្យនេះតទៅការធ្វើស្លាកលេខនេះមានតម្លៃ40,000 រៀលខណៈការឈាកយានយន្តមានតម្លៃ7,000 រៀលហើយគ្មានការយកសេវាក្រោមទុកឡើយក្រៅពីនោះសមត្ថកិច្ចក៏នឹងចាយជូនសៀវភៅច្បាប់ចរាចរណ៍ដល់ម
ដើម្បីឲ្យពួកគាត់សិក្សារៀនសូត្រមុននឹងទៅប្រឡងយកប័ណ្ណបើកបរនេះបើតាមការអះអាងរបស់លោកស្នងការជួនសវណ្ណសូមជម្រាបជូនថារដ្ឋបាលរាជធានីភ្នំពេញបានចាប់ផ្ដើមឃាត់ម៉ូតូកង់3ឡាំប្រតាដែលផលិតនៅប្រទេសឥណ្ឌាតាំងពីថ្ងៃសុក្រដោយសារតែម៉ូតូកង់3ទាំងអស់នោះធ្វើចរាចរលើដងផ្លូវដោយគ្មានស្លាកលេខសម្គាល់ត្រឹមត្រូវក្រោយការឃាត់ភ្លាមៗក្រុមម៉ូតូកង់3បានប្រមូលផ្ដុំគ្នាតវ៉ាដោយប្រតិកម្ម
ដែលគេសង្កេតឃើញថាមានការប្រើប្រាស់ម៉ូតូកង់3ប្រភេទនេះច្រើនជាងមុនមានហ្វ្រាំងចាន់ដុយឡានអាចឈប់បានក្នុងរយៈចម្ងាយ3ម៉ែត្រម៉ូតូកង់3ផលិតនៅប្រទេសឥណ្ឌាមានវត្តមាននៅកម្ពុជាតាំងពីឆ្នាំ2017មកម្ល៉េះប៉ុន្តែទើបតែនៅឆ្នាំ2015នេះទេដែលគេសង្កេតឃើញថាមានការប្រើប្រាស់ម៉ូតូកង់3ប្រភេទនេះច្រើនជាងមុនមានហ្វ្រាំងចាន់ដុយឡានអាចឈប់បានក្នុងរយៈចម្ងាយ3ម៉ែត្រម៉ូតូកង់3ផលិតនៅប្រ
ในการปฏิบัติการเป็นกิจกรรมตามประปวนอิเล็กทรอนิกส์นึกตีสไดการกระทรวงเป็นกิจกรรมทวีพิกีนังปีนัดลางเว้นเลยหลักฐานในการสับประเทศบัตรการเป็นกิจกรรมกัมพูชีนังจันนักน้องจุ่มนูปีเพียซานุปีเพียกีจังปีบานประดับสำคัญแต่เลวิสัยเป็นกิจกรรมอิเล็กทรอนิกส์ดึงหายทาอีคอมเมิร์สนังบานโจฮัตเลคาเลออนุสารณะยกยลคเนียสได้ปีการสับประเทศบัตรการเป็นกิจกรรมอิเล็กทรอนิกส์นำไปจุ่มเริงวิสัยนี้ในกัมพูชีเอาการแต่ประสาลัง ในรัสเซียทั้งไงติดดับปีวัติการนี้สมาคมกรมดนตรีจุบวัยน้อมสาสาการจมวยนังกรมศิลปะกอศิลปะการดีจิตรเนตนังเรียบจำวัติการศิลปะสตรีมวยกรรมประเทศนบัตปีกร้อยเพียงสมบุตรซ้อในซานมหาสรับเจนลาในเรียบจำการมิถิมาในดังทาวัติการศิลปะสตรีนี้คือเชียร์ประติการมวยดับใบสไปน์จูลเตรริปิจารณานักบังฮันปีชันเตอร์บัสสตรีขนงการโจรวมอภิวัตสังคมจิต องค์การแพลนอันตรายเชียดหนึ่งเอสเออชงบานช่วยกดกงดับประปวนศึกษาตามระยะอิเล็กทรอนิกส์นักนองบรรณาลัยสลาเรียนอันดงมีขายตระหนักกี่ดีดับใบละกลมพวกการอ่านระบบกฎหมายตามองค์การแพลนอันตรายเชียดการประปรับประปวนศึกษาตามระยะอิเล็กทรอนิกส์มีโดยเชียร์แท็บเล็ตหนึ่งสมาร์ทโฟนจีดามนี้คือดับใบเชียร์ประหยัดเอาสื่อสารหนุ่มเสาะปราประ สตับหนึ่งอันเมรียนมันไม่ดับใบเลงเฟซบุ๊กหรือบันไดสังคมเอาไว้เส้นหนุ่มตีสมัจจะท่าองค์การแพลนอันตรายเชียดได้มีนกษัตริย์จมวันหนึ่งองค์การเอ็ดเอ็นแอคชั่นนั่งกระทรวงอบรมยุบจนหนึ่งไกลละกรงได้เอาดำเนินการสารบงประปวนศึกษาตามอิเล็กทรอนิกส์นี้นักนองสลาเรียนจมวันมาเผยกันไลน์ขนมประติกัมพูชีดับใบปงรังการอันหนึ่งสตับดอกกุมาระกุมารี คณะกรรมการชี้เรียบจำการบัญชีนอตหากาถาโกจูโบบานอัมเปียวเนียวเอาประจิบรวดเติร์ปินัดเมอร์ชมัวได้โกจูโบบานบัตรสายบัญชีบัญชีนอตดำบงร่วมนั่งบัญชีชมัวได้เติร์ลบจันปีบัญชีบัญชีนอตในตามตีตังนามวยขนมคมสังกัดและนั่งประพฤติเนื้อไงตีดับบุญใครทะนุขังมก ก็บำนาในการบัตรซ้ายคือดับเบิลเอาไปจีบรถปีนัดเมื่อชั่วโมงเตียงตัวตนในดับบอลอาซิปซิฟิกในที่ไงอาจตัดติดดับปีวัจิการนี้คือหนังเตยทัวดับน้าเตยตีกรงมาเนลประเทศฟิลิปปินส์นักไอกระไรขังตะบงหลบโดนหลบโดนนัดทรัมบานในเจย์พิยาซากลุ่มริมทุนทุนตะการกระไรขังเจิงปัตตาสลับตาวิการปีที่ไงสร้างมาซาลแมนนุ้งเว้นคือทางกระไรขังเจิงบานประกาศหาดับน้าตุสนาเกจดับบอลหลบทรัมเนลขนมดับบอลอาซิปซิฟิกคือเจียดับน้าตุสนาเกจดับเบิลดาวกับโกกับไก่บังการสังเครียมแต่ปนอมอง
ប្រទេសកូរ៉េខាងជើងបានប្រកាសការពីថ្ងៃសៅរ៍ទី11វិច្ឆិកាថាលោកប្រធានាធិបតីអាមេរិកកំពុងតែដើរកកូកកាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីបបួលគេឲ្យធ្វើសង្គ្រាមជាមួយកូរ៉េខាងជើងអ្នកនាំពាក្យរូបនេះបន្តថាសម្ដីគម្រាមរបស់លោកប្រធានាធិបតីអាមេរិកទាំងប៉ុន្មានមិនអាចធ្វើឲ្យកម្លាំងនុយក្លេអ៊ែររបស់កូរ៉េខាងជើងចុះថយបានទេគឺមានតែរឹតតែខ្លាំងឡើងព្រោះថាកូរ៉េខាងជើងបានបដិញ្ញាចិត្តរួ
សូមបញ្ជាក់ថាការប្រកាសរបស់ក្រសួងការបរទេសកូរ៉េខាងជើងនេះគឺធ្វើឡើងប្រមាណថ្ងៃក្រោយពេលដែលលោកដូណាល់ត្រាំបានទៅដល់ទីក្រុងសេអ៊ូលនៅទីនោះលោកត្រាំបានថ្លែងសន្និសីទថានៅចំពោះមុខសភាកូរ៉េខាងត្បូងដោយបានគម្រាមថារបបគីមចុងអ៊ុនកំចង់មើលស្រាលសមត្ថភាពនិងការតាំងចិត្តរបស់អាមេរិកឲ្យសោះជុំវិញវិបត្តិកូរ៉េខាងជើងនេះលោកដូណាល់ត្រាំបានធ្វើទស្សនកិច្ចជុំវិញតំបន់អាស៊ីប៉ាស៊ីហ្វិកក្នុងសប្
ในจันในญี่ปุ่นและในเกาหลีข้างตะวันตกจอบๆขึ้นมาแบบนี้คือประดาสำคัญเตลือครูถนัดในเกาหลีเหนือระบบเกาหลีข้างจีนในไต้หวันหอยกาปิดไงซอกติดดาวิจิกาในจังหวะมกอังจุงลูกกัมพูนในองค์การสหประชาชาติอาเซียนไปซิฟิกโลกโดนัทรัมบานทลายท่าไม่ดังนั้นประกาศเกาหลีข้างจีนกัมพูนแต่เกี่ยงกับอาชีพลีลีได้อาจบ่งก่อครูถนัดดาวดัมบอนอาเซียนไปซิฟิกอย่างมูลโดยใช้ในประเทศอย่างอ้อขนมดัมบอนนี้มันอาจในสิ่งที่มันได้ครูในร่องพอลุ่มบ่าโดยซาเกาหลีข้างจีนบ
ដែលបានប្រើនាវាផ្ទុកយន្តហោះចម្បាំងទំនើបរបស់អាមេរិកចំនួន3គ្រឿង នៅក្នុងដំណើរទស្សនកិច្ចនៅប្រទេសវៀតណាមនាថ្ងៃអាទិត្យនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រាប់សមាភិកគីវៀតណាមថាលោកត្រៀមខ្លួនដើម្បីជួយដោះស្រាយបញ្ហាជម្លោះនៅក្នុងតំបន់សមុទ្រចិនខាងត្បូងដែលចិនកំពុងតែទាមទារកាន់កាប់លោកត្រាំបានប្រាប់ទៅលោកប្រធានាធិបតីវៀតណាមច្រើនដៃខ្វាងថាមានរឿងអីប្រាប់មកប្រសិនបើចង់ឲ្យលោកធ្វើជាអាជ្ញាកណ្ដាលដើម្បីសម្រេចចិត្តលើរឿងអ្វីមួយព្រោះថាលោកជាអ
ប្រធានាធិបតីស៊ីជីនពីងបានចូលព្រមពង្រឹងតនកម្មប្រឆាំងនឹងកូរ៉េខាងជើងជុំវិញកម្មវិធីអាវុធនុយក្លេអ៊ែរក្រុងព្យុងយ៉ាងលោកត្រាំបានផុសនៅក្នុងទ្វីតធ័ររបស់លោកពីទីក្រុងហាណូយថាលោកប្រធានាធិបតីស៊ីជីនពីងបានថ្លែងជាដាច់ខាតថាគឺត្រូវតែពង្រឹងការដាក់តនកម្មប្រឆាំងនឹងកូរ៉េខាងជើង បន្ទាប់ពីបានប្រកាសអំពីវិន័យអារ៉ាប៊ីសាអូឌីតបញ្ចូលបំភ្លឺអំពីពាក្យចាមរ៉ាមថាលោកសាត់ហារីឌីត្រូវក្រុងរីយ៉ាដឃាត់ខ្លួនទៅមុខនៅថ្ងៃសៅរ៍ទី11វិច្ឆិកាលោកប្រធានាធិបតីលីបងមីសែលអាអូនបានប្រកាសប្រាប់ឯកអគ្គរដ្ឋទូតបរទេសប្រចាំនៅទីក្រុងបេរូតទាំងអស់ថានាយករដ្ឋមន្ត្រីលីបងដែលប្រកាសលាលែងពីតំណែងកាលពីសប្តាហ៍មុនពីប្រទេសអារ៉ាប៊ីសាអូឌីតតាមពិតត្រូវបានគេចាប់បង្ខំខ្លួននោះ
ប្រធានាធិបតីលីបងបានស្របតាមសន្ធិសញ្ញាអន្តរជាតិនិងច្បាប់នៃទំនាក់ទំនងជាធម្មតាជារវាងរដ្ឋនីមួយៗទេនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកប្រធានាធិបតីលីបងបន្ទាប់ពីបានស្នើសុំអារ៉ាប៊ីសាអូឌីតឲ្យជួយបំភ្លឺអំពីមូលហេតុនៃការខ្វាត់ខ្លួនមិនឲ្យលោកសាត់ហារីរីជានាយករដ្ឋមន្ត្រីត្រឡប់ចូលមកប្រទេសលីបងជាស្រុកកំណើតវិញលោកប្រធានាធិបតីលីបងបានប្រកាសប្រាប់ស្ថានទូត បរទេសប្រចាំទីក្រុងបេរូតទាំងអស់ថាលោកហារីរីតាមពិតត្រូវបានគេចាប់បង្ខាំខ្លួនទេលោកប្រធានាធិបតីក៏បានបញ្ជាក់ទៀតថ្មីទៀតថាលោកហារីរីគឺជាប្រមុខរដ្ឋាភិបាលលីបងដូច្នេះត្រូវតែមានអភ័យឯកសិទ្ធិដែលគ្មានរដ្ឋណាមួយអាចរំលោភបានឡើយសូមបញ្ជាក់ថាលោកសាត់ហារីរីបានប្រកាសលាលែងចេញពីតំណែងកាលពីថ្ងៃទី4វិច្ឆិកាពីទីក្រុងរីយ៉ាដប្រទេសអារ៉ាប៊ីសាអូឌីតគួរឲ្យភ្ញាក់ផ្អើលបំផុត ការលាលែងនេះបាននឹងកំពុងនាំលីបងឲ្យធ្លាក់ក្នុងអស្ថិរភាពនយោបាយមួយលោកប្រធានាធិបតីបានជួបពិភាក្សាជាមួយនឹងអ្នកនយោបាយជាតិគ្រប់ជាន់ថ្នាក់និងអ្នកបរទេសទៀតព្រមទាំងបានទូតសាស្ត្រទៅប្រធានាធិបតីបារាំងដែលទើបតែត្រឡប់មកពីជួបស្ដេចអារ៉ាប៊ីសាអូឌីតរួច សหรัฐอเมริกาก็บันทึกการอัมพีวเนียวจิตไมเอากรุ๊ปเพียกที่ต่างอ๊อกรูอัตแทปไตยเพียบไอกริเพียบหนึ่งรัฐธรรมนูญรบหลีบองอเมริกาบันประกาศประชังได้ขาดรอกรุ๊ปสกรรมเพียบนาได้กลมเรียมกลมไฮดอสเทอร์เพียบหลีบองหนึ่งมังกอสเทอร์เพียบในขนมบอล ចំណែកឯអេស៊ីបដែលជាសម្ព័ន្ធមិត្តរបស់រីយ៉ាដក៏មិននៅស្ងៀមដែររដ្ឋមន្ត្រីការបរទេសអេស៊ីបបានចេញទៅបំពេញទស្សនកិច្ចមួយជុំនៅក្នុងតំបន់ដើម្បីសាកល្បងបញ្ចុះកម្ដៅដោយចាប់ផ្ដើមពីប្រទេសយ៉ូដានីអេមីរ៉ាត់អារ៉ាប់រួមកូវេតបារ៉ែនអូម៉ង់និងចុងក្រោយអារ៉ាប៊ីសាអូឌីតវិបត្តិរវាងរីយ៉ាដនិងលីបង់នេះបានផ្ទុះឡើងនៅក្នុងក្របខ័ណ្ឌនៃភាពតានតឹងរវាងអារ៉ាប៊ីសាអូឌីតនិងអ៊
ដែលត្រូវបានបិទការពីថ្ងៃទី31តុលានោះប៉ុន្តែក៏មានជនភៀសខ្លួនរាប់រយនាក់ផ្សេងទៀតបានបដិសេធមិនព្រមចាកចេញផងដែរនេះបើតាមការដឹងពីអ្នកដែលត្រូវគេចាប់ឃុំខ្លួននិងអ្នកសារព័ត៌មានម្នាក់ដែលបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP នៅថ្ងៃអាទិត្យនេះ
មានជនភៀសខ្លួនជាបរិសុទ្ធប្រមាណ600រយនាក់បានបដិសេធមិនចាក់ចេញទៅកាន់មជ្ឈមណ្ឌលឃុំឃាំងនាកោះម៉ានុះនោះទេបន្ទាប់ពីជំរំជនភៀសខ្លួនអូស្ត្រាលីត្រូវបានប្រកាសបិទដោយតុលាការកំពូលប្រទេសប៉ាពូអាស៊ីនូវែលហ្គីនីការមិនចាក់ចេញនេះព្រោះពួកគេបារម្ភពីបញ្ហាសុវត្ថិភាពនៅខាងក្រៅពួកគេសង្កេតនៅទីនោះដដែលបន្ទាប់បីជាគ្មានទឹកគ្មានភ្លើងនិងមានម្ហូបអាហារតែតិចតួចក៏ដោយ ចំណែកជនភៀសខ្លួនផ្សេងទៀតបានចាក់ចេញទៅកាន់មជ្ឈមណ្ឌលឃុំខ្លួនលើកោះម៉ានុះចំនួន3កន្លែងសមាជិកថាអូស្ត្រាលីបានបញ្ជូនខ្លួនប្រជាជនដែលស្វែងរកសិទ្ធិជ្រកកោនដោយការធ្វើដំណើរតាមទូកនេសាទទៅកាន់ជំរំពីរកន្លែងនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដែលស្ថិតនៅលើកោះម៉ានុះនៃប្រទេសប៉ាពូអាស៊ីនូវែលហ្គីនេឬក៏កោះណារុដើម្បីអនុវត្តគោលការណ៍ជនអន្តោប្រវេសន៍ដ៏តឹងរ៉ឹង ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងមេដឹកនាំរុស្ស៊ីលោកវ្លាឌីមៀពូទីនបានយល់ស្របថាមិនមានដំណោះស្រាយផ្នែកយោធាសម្រាប់សង្គ្រាមនៅប្រទេសស៊ីរីនោះទេការយល់ព្រមនេះគឺធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍រួមមួយដែលត្រូវបានអនុម័តនៅខាងក្រៅកិច្ចប្រជុំកំពូលអាស៊ីប៉ាស៊ីហ្វិកនៅប្រទេសវៀតណាមនេះបានតាមវិមានក្រឹមឡើងដែលបានឲ្យដឹងកាលពីថ្ងៃសៅរ៍វិមានក្រឹមឡើងបាននិយាយថាប្រធានាធិបតីអាមេរិកប
ដោយនិយាយពីប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេតេនិងធ្វើជាម្ចាស់ផ្ទះមេដឹកនាំពិភពលោកនៅទីក្រុងម៉ានីលាចាប់ពីថ្ងៃអាទិត្យនេះសម្រាប់កិច្ចប្រជុំកម្ពុជា-អាស៊ានដោយសង្ឃឹមថាវត្តមានរបស់មេដឹកនាំទាំងអស់នោះនឹងកាត់បន្ថយនៅការរិះគន់ពីសហគមន៍អន្តរជាតិចំពោះសង្គ្រាមប្រឆាំងនឹងគ្រឿងញៀនរបស់លោកគឺជាសង្គ្រាមប្រឆាំងនឹងគ្រឿងញៀនដែលក្រុមអ្នកសិទ្ធិមនុស្សនិយាយថាអាចជាឧ
วิชูบารัง RFI นุ่มปิง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรุงประเสียนุนังกำปงจาม 94.5 เมกะเฮิรตซ์លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិបច្ចុប្បន្នភាពពិភពលោកនៅក្នុងសប្ដាហ៍នេះក្រោយមកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអេងគីមហុងបានបង្ហាញពីហេតុផលថាហេតុអ្វីបានជាគណៈបក្សសង្គ្រោះជាតិបន្តជ្រើសរើសយកវិធីស្ងៀមស្ងាត់នឹងចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិប្រវត្តិសាស្ត្រពិភពលោកដែលសេឌីណាលើកឡើងអំពីផលវិបាកដែលបានសល់ទុកដោយសង្គ្រាមឈូងសមុទ្រពែកឆ្នាំ1991បច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់នាងខ្ញុំដូចតទៅយើងសូមផ្ដើមការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ដោយផ្ដោតលើសហរដ្ឋអាមេរិកមានហេតុការណ៍បាញ់រះជាថ្មីមួយទៀតបានកើតឡើងនៅសហរដ្ឋអាមេរិកក្នុងវិហារកាតូលិកមួយនៅរដ្ឋតិចសាសជនដៃដល់បានចូលទៅបាញ់រះសម្លាប់មនុស្សយ៉ាងហោចណាស់26នាក់និងជាង20នាក់រងរបួសករណីបាញ់រះដល់រន្ធត់បែបនេះសារ៉ាមរិចតែងតែជួបប្រទះជាញឹកញាប់ដោយមានមតិខ្លះបានលើកឡើងថាវាដល់ពេលហើយដែលសារ៉ាមរិចត្រូវពិចារណាសើរើច្បាប់ដែលអនុញ្ញាតឲ្យមនុស្សអាចកាន់អាវុធបានដោយសេរីសូមស្ដាប់សេចក្តីរាយការណ៍របស់ម៉មពិសីដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃច័ន្ទហេតុការណ៍បានកើតឡើងនៅវេលាព្រឹកថ្ងៃអាទិត្យម៉ោង 11:20 នាទីក្នុងពេលដែលប្រជាជនអ្នកកាន់សាសនាគ្រឹះក្នុងភូមិ Sutherland Spring កំពុងតែធ្វើពិធីបួងសួងសូត្រធម៌ថ្ងៃអាទិត្យតាមទំនៀមទម្លាប់សាសនាកាតូលិកក្នុងវិហារ First Baptist Church ជនដៃដល់ជាភេទប្រុសអាយុ26ឆ្នាំស្លៀកពាក់ខ្មៅបានចូលមកបាញ់រះសម្លាប់មនុស្សក្នុងវិហារជនដៃដល់បានបន្តបាញ់រហូតទាល់តែមានបុរសម្នាក់ស្ទុះទៅប្រវាយប្រតប់ដណ្ដើមយកកាំភ្លើងបានជនដៃដល់បានរត់គេចខ្លួនហើយក្រោយមកគេបានរកឃើញជននេះដេកស្លាប់នៅក្នុងរថយន្តខ្លួនតែគេមិនទាន់អាចដឹងថាជននេះបានស្លាប់ដោយការសម្លាប់ខ្លួនឯងឬស្លាប់ដោយត្រូវរបួសគ្រាប់កំភ្លើងទេយោងតាមមន្ត្រីនគរបាលតិចសាមានមនុស្សយ៉ាងហោចណាស់ចំនួន26នាក់បានស្លាប់និងរបួសជាង20នាក់រមទល់ពេលនេះគេនៅមិនទាន់អាចសន្និដ្ឋានបានទេអំពីគោលបំណងពិតប្រាកដរបស់ជនដៃដល់នៅពីក្រោយអំពើបាញ់រះដ៏កាចសាហាវនេះបើយោងតាមបណ្ដាញព័ត៌មានជាច្រើនបានផ្សាយថាជនដៃដល់ជាអតីតទាហានក្នុងជួរកងទ័ពអាកាសហើយត្រូវតុលាការយោធាផ្ដន្ទាទោសនិងបានបណ្ដេញចេញពីជួរកងទ័ព
ក្នុងពេលដែលមានការប្រកាសបិទបញ្ជាការបញ្ញារះបែបនេះកើតមានជាញឹកញាប់នៅសហរដ្ឋអាមេរិកដោយសារតែប្រជាជនមានសិទ្ធកាន់កាប់កំភ្លើងហេតុការណ៍បញ្ញារះនៅឡាស់វីហ្កាសកាលពីថ្ងៃទី1តុលាដែលបានផ្តាច់ជីវិតមនុស្សចំនួន58នាក់នៅក្រៅក្តៅនៅឡើយឥឡូវត្រូវបន្ថែមនឹងករណីថ្មីមួយទៀតនេះ ក្រុមសកម្មជនក៏ដូចជាអ្នកនយោបាយដែលប្រឆាំងនឹងសិទ្ធិកាន់អាវុធបានអំពាវនាវថាដល់ពេលហើយដែលត្រូវតែជជែកពិភាក្សាគ្នាធ្វើកំណែទម្រង់ច្បាប់អនុញ្ញាតឲ្យកាន់អាវុធនេះចេញជារៀងរាល់ឆ្នាំនៅសហរដ្ឋអាមេរិកមានមនុស្សស្លាប់ដោយគ្រាប់កាំភ្លើងចំនួន30000 នៅក្នុងសប្តាហ៍នេះដែរប្រធានាធិបតីសហរដ្ឋលោកដូណាល់ត្រាំបានទៅបំពេញទស្សនកិច្ចនៅប្រទេសសំខាន់ៗក្នុងតំបន់អាស៊ីដែលក្នុងនោះមានប្រទេសជប៉ុនកូរ៉េខាងត្បូងប្រទេសចិននិងវៀតណាម នៅជប៉ុនទស្សនកិច្ចរបស់លោកត្រាំបានដំណើរការទៅដោយរលូនប៉ុន្តែពេលទៅដល់កូរ៉េខាងត្បូងនិងនៅប្រទេសចិនដំណើរទស្សនកិច្ចនេះហាក់មានលក្ខណៈស្មុគស្មាញជាងគេនិងគ្របដណ្ដប់ទៅដោយសំណុំរឿងលុយក្លេអែកូរ៉េខាងជើងដល់ក្រៅកគុកជាមួយគ្នានេះដែរក្នុងពេលបំពេញទស្សនកិច្ចនៅប្រទេសចិនកាលពីថ្ងៃព្រហស្បតិភិនិតបដីអាមេរិកលោកដូណាល់ត្រាំបានសុំឲ្យលោកស៊ីជីនពីងដាក់សម្ពាធឲ្យកាន់តែធ្ងន់ទៅលើកូរ៉េខាង
ក្នុងទស្សនកិច្ចនៅចិននេះពេលនេះគឺរដ្ឋបាលអាមេរិកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយចំនួនជាមួយចិនត្រូវនឹងទឹកប្រាក់ជាង ងាកមកចាប់អារម្មណ៍ពីប្រទេសបារាំងវិញប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងកាលពីថ្ងៃប្រហ័សបានវាយតម្លៃថាក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមនៅប្រទេសស៊ីរីនិងនៅអ៊ីរ៉ាក់នឹងចាញ់សង្គ្រាមបាត់បង់ទឹកដីកាន់កាប់របស់ខ្លួននៅពេលប៉ុន្មានខែខាងមុខសម្រាប់ប្រមុខរដ្ឋបារាំងទោះក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាមបារាជ័យបាក់ថ្មងនៅក្នុងសង្គ្រាមស៊ីរីនិងអ៊ីរ៉ាក់មែនប៉ុន
งครีมบัดบองตะไดราคาได้จีติตั้งกบามาซึ่งดักนอมดอสำคัญบอกล้วนในซีรีส์กาปิดใบสัปดาห์มนสำหรับประเทศนี้ตัดในบารังลูกเอมานูเอลมาคงได้กำปองแต่บำเพ็ญตุสนาเกตในที่กรงอาบูดาบีระบบเอเมรัดอาหรับรวมสมปองอันตรายหนึ่งอายประโยชน์ยกชนีแต่งสร้องตลอดกรมจีฮาร์ตวิสลามในกรงประเทศซีรีส์หนึ่งอิรักในกรงเปย์ผลมันค่ายขังหมกในจมปูหมกกองตัวประจำก้าในมูลฐานทอบจึงจากบารังในเอเมรัดอาหรับรวมปมุกรถบารังบันบิดดำไรทาตู้จะยกชนะพนักยุทธ์ที่ดำดำตึกใดกันกับปีกรมจีฮัดอังการอิสลามในซีรีหนึ่งอิรักได้ก็ปันใต้การประยุทธ์หนึ่งในมินบรรทออที่ปีปลุกทาสามารถเจกระบอกกรมจีฮัดอิสลามได้นึกเสียสาวปีสังเคราะห์ในแต่อาจมองก้อมเปิดเผยกรรมกลมเรียมกลมไฮสันสกในขนมปีพบโลกในตรงจุดนี้ประเทศเนเธอร์แลนด์บารังจ้องในยุคดอการริกปงริกวัตเมียนหายดังที่ตั้งโชว์จึงระบบบันไดกรมจีฮัดอิสลามในกันลายจิตรันเซนติสกลายแต่ปีซีรีหนึ่งอิรักโดยเจนในดัมบันอาเฟตหนึ่งในดัมบันอาซีแอคเนจิดามในอาเฟตหายหนึ่งในอาซีแอคเนประเทศเนเธอร์แลนด์บารังบานประมินท่าการประโยชน์บอกกรมจีฮัดหนึ่งอาจมีระยะเป็นเวนตมุกหายหนึ่งอาเชียนตัดดอการมีประโยชน์สังเคราะห์โดยเจนในซีรีหนึ่งในอิรักได้ในริจิทินีอับูดับบีระบบเอเมรัดอาหรับรวมลูกมากรงบานเกาสเซอร์ผงได้รถทับบ้านระบบปฏิมจักเตียแต่บานจู่ร่วมตั้งแต่ปีชนามปีปอนดับมูลมกในขนมสมปอนอันจะเจียดประโยชน์ไปช่างแต่หนังกรมจีฮาร์ดอิสลามในซีรีกลายแต่ปีอาเฟตอับูดับบีนี่คือจีกันไลน์ตั้งมูลฐานตบแต่มวยระบบบารังในบอร์เตมูลฐานตบบารังในเอเมรัดอาหรับรวมไม่เติบบานจะตกเชียนในเวียบตกยนห้อยจากบางท่อมตีปีระบบบารังได้ด้าตัวในตียังสำคัญสำหรับยุทธศาสตร์ระบบบารังในขนมกาจ้องบรรเจ้าวัตถุมีระบบล้วนในสมบทเปียกหรือก่อเนื้อมหาสมบทอันเดียได้มีเจราจ่อกับปาดักตุ่มนิ่งดำไรรอปอนวิทย์เอโร RFIลงในนี้กับปงสดับการสังขารประติกาอันตรายเชียดประจำสัปดาห์เปะป้อนตะนังดำบันช่วงสมัดเปะเวงยังสมฤกษ์ล้านปีประเทศอาหรับบีซาอุดิตกึธานในอาหรับบีซาอุดิตประอังมัจจาริกติยีดโมฮัมเหม็ดบินซามันบ้านบางปฏิบัติการเบาสำอาดอำเภอปุกโรลุยดาวเท่ามันทรวงนิ้นตามระยะการบังการแกนการบังการประช่างอำเภอปุกโรลุยมวยกรณ์แต่บ้านประกาศบังการพลิมเมียนมนุษย์จิจันเนตในบ้านจวบสำนักนี้ได้ขนงนุ่มเมียนประอังมัจจาครูซานยีตะวงจำนวนหลักมวยเนตรัฐมนตรีอาดัตรัฐมนตรีพร้อมแต่งเนตจุ่มนุ่นท่อมท่อมจิจันเนตสิงติดสมสดับสิกรายการระบบมอมปิไซได้วิจุยเยือกบานจับไซขนงสักรานี
ព្រះអង្គម្ចាស់ម៉ូហាម៉េតប៊ិនសាល់ម៉ានដែលគេតែងនិយមហៅកាត់ថា MSB កំពុងធ្វើឲ្យរំជួយអារ៉ាប៊ីសាអូឌីតតាមរយៈគណៈកម្មការប្រឆាំងអំពើពុករលួយដែលទើបតែត្រូវបានបង្កើតហើយស្ថិតក្រោមការដឹកនាំរបស់ខ្លួនព្រះអង្គម្ចាស់ផ្ទាល់មានមនុស្សជាច្រើនអ្នកដែលកំពុងតែត្រូវជាប់សំណាញ់នៃការបោសសម្អាតអំពើពុករលួយនេះក្នុងចំណោមអ្នកដែលជាប់ចោទគឺមានដូចជាព្រះអង្គម្ចាស់និងជាអ្នកជំនួញដ៏ល្បីបំផុតឈ្មោះ Al-Walid Ben Talal បន្ទាប់មកទៀតមានព្រះអង្គម្ចាស់មេតាប៊ិនអាប់ដាឡាមេបញ្ជាការកងសេនាជាតិហើយដែលកន្លងមកធ្លាប់ត្រូវបានគេសង្ស័យថាអាចជារាជាជាតិដែរព្រះអង្គម្ចាស់អាប់ដាឡាអាល់ស៊ូតាន់មេបញ្ជាការកងទ័ពជើងទឹកនិងព្រះអង្គម្ចាស់អាប់ដែលហ្វាគីករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចក៏ជាប់សំណាញ់អំពើពុករលួយនេះដែរយោងតាមការផ្សាយរបស់ទូរទស្សន៍អាល់អារ៉ាប៊ីយ៉ាបានឲ្យដឹងថាជាសរុបគឺមានព្រះអង្គម្ចាស់ចំនួន11ន
ទួលបានបង្កើតនេះបានធ្វើការសើរើទៅដល់ករណីចាស់ចាស់ជាច្រើនតាំងតែពីឆ្នាំ2009យ៉ាងណាមិញព្រះរាជអាជ្ញាអារ៉ាប៊ីសាអូឌីតបានអះអាងថាទោះជនជាប់ចោទមានងារមានដំណែងជាអ្វីក៏ដោយក៏ត្រូវតែទទួលបាននូវចំណាត់ការចំពោះមុខច្បាប់ដូចគ្នាទៅនឹងប្រជាជនសាមញ្ញដែរចំណែករដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ថាគណនីធនាគាររបស់ជនជាប់ចោទទាំងអស់ត្រូវបង្កក់ទុកមិនឲ្យមានចរាចរណ៍ទេហើយទ្រព្យសម្បត្តិក៏
ទេដើម្បីទប់ស្កាត់កុំឲ្យមានការរត់គេចខ្លួន សូមបញ្ជាក់ថាក្នុងវ័យ32ឆ្នាំព្រះអង្គម្ចាស់MSB គឺជារាជាយាទស្នងតំណែងពីបេដាព្រះចៅសាល់ម៉ាន់ដែលមានព្រះជន្ម65វស្សាទៅហើយក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះព្រះអង្គម្ចាស់រាជាយាទរូបនេះបានបន្តចាត់វិធានការផ្សេងៗដើម្បីពង្រឹងអំណាចនិងធ្វើកំណែទម្រង់នានាកាន់តែខ្លាំងឡើងៗការពីថ្ងៃទី29តុលាក្នុងឱកាសវេទិកាសេដ្ឋកិច្ចព្រះអង្គម្ចាស់បានសន្យាថានឹងធ្វើឲ្យអារ៉ាប៊ីសាអូឌីតក្លាយជាប្រទេសបើ
ហើយសម្បូរទៅដោយមហាសិទ្ធិពុករលួយលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ អារ៉ាប៊ីសាអូឌីតដែរភាពតានតឹងកាន់តែខ្លាំងឡើងមួយកម្រិតទៀតរវាងអារ៉ាប៊ីសាអូឌីតនិងអ៊ីរ៉ង់ដោយសារទង្វើបាញ់មីស៊ីលបាលីស្ទិករបស់ពួកឧទាមយេម៉ែនអារ៉ាប៊ីសាអូឌីតបានចោទអ៊ីរ៉ង់ថាបានផ្ដល់ការគាំទ្រយោធាដល់យេម៉ែនប៉ុន្តែអ៊ីរ៉ង់បដិសេធហើយចោទក្រុងរីយ៉ាដវិញថាជាអ្នកប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅយេម៉ែនសូមស្ដាប់សេចក្ដីរាយការណ៍របស់អៀងសុកមិនឡ
ទាន់ពេលវេលានឹងធ្លាក់បំណែកក្នុងរង្វង់អាកាសយានដ្ឋានគឺដោយសារតែមានអ៊ីរ៉ង់ជាអ្នកគ្រប់គ្រងទង្វើបែបនេះគឺជាការរំលោភបំពាននិងជាការប្រកាសសង្គ្រាមនៅក្នុងសេចក្តីថ្លែងការណ៍ថ្ងៃច័ន្ទអារ៉ាប៊ីសាអូឌីតបានធ្វើការចាប់ប្រកាន់ដោយត្រង់ៗថាអ៊ីរ៉ង់បានផ្ដល់ជំនួយយោធាជាសម្ភារៈនិងជាជំនួយការបច្ចេកទេសមីស៊ីលដល់ពួកឧទ្ទាមហ៊ូទីយេម៉ែនដែលកំពុងកាន់កាប់រដ្ឋធានីសាណានិងតំបន់
ទៀតមួយរយៈលើកលែងតែក្បួនមនុស្សធម៌តែប៉ុណ្ណោះក៏ប៉ុន្តែអ៊ីរ៉ង់បដិសេធនឹងយល់ថាគឺជាការចាប់ប្រកាន់ដែលគ្មានទំនួលខុសត្រូវនិងបែបបង្ករឿងចំពោះទេអ៊ីរ៉ង់ដែលអះអាងថាគ្មានអ្វីពាក់ព័ន្ធទៅនឹងការបាញ់មីស៊ីររបស់យេម៉ែនកាលពីថ្ងៃសៅរ៍នោះគឺអារ៉ាប៊ីសាអូឌីខ្លួនឯងទេជាអ្នកប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងប្រទេសយេម៉ែនដែលលងក្នុងចំនួន ដើម្បីបិទគប់ឥទ្ធិពលរបស់អ៊ីរ៉ង់ដែលមាននិកាយស៊ីអ៊ីតអារ៉ាប៊ីសាអូឌីតប្រទេសអ៊ីស្លាមនិកាយស៊ុននីតបានដឹកនាំក្រុមប្រទេសជាសម្ព័ន្ធអារ៉ាប់ចូលធ្វើអន្តរាគមន៍នៅប្រទេសយេម៉ែនតាំងតែពីឆ្នាំ2015ដល់មកដើម្បីជួយរដ្ឋាភិបាលកាន់អំណាចយេម៉ែនប្រឈមនឹងពួកឧទាមហ៊ូទីតែអ្នកវិភាគខ្លះយល់ថាអារ៉ាប៊ីសាអូឌីតរៀបចំព្រឹត្តិការណ៍បាត់ការសម្ព័ន្ធអារ៉ាប់ឡើងដោយមិនច
ការចាប់ខ្លួនមេដឹកនាំហ៊ូទីសចំនួន40នាក់ភាពប្រឈមរវាងអារ៉ាប៊ីសាអូឌីតនិងអ៊ីរ៉ង់យុវជនបញ្ហាយេម៉ែនដែលហាក់ដូចជាស្ងប់ស្ងាត់មួយរយៈដោយសារតែរយៈរវល់ជាប់ឈ្លោះជាមួយនឹងកាតាបានផ្ទុះឡើងវិញក្នុងខណៈដែលអ៊ីរ៉ង់កំពុងតែឈ្នះក្នុងសង្គ្រាមនៅអ៊ីរ៉ាក់និងស៊ីរីសង្គ្រាមដើមបូព៌ាដែលជើងខ្លាំងប្រចាំតំបន់ទាំងពីរដំឡើងធ្ងន់ដាក់គ្នាតាំងតែពីជាច្រើនឆ្នាំមកហ
ង់ ហាសាន រូហានី បានមានប្រសាសន៍ ធ្ងន់ៗ ទៅកាន់ អារ៉ាប៊ី សាអូឌីត ថា
អារ៉ាប៊ីសាអូឌីតត្រូវតែប្រយ័ត្នកុំក្អេងក្អាងពេកពំនោះទេអ៊ីរ៉ង់នឹងប្រើកម្លាំងឲ្យស្គាល់រុស្ស៊ីម្ដងសម្ដីនេះគឺជាការឆ្លើយតបទៅនឹងការប្រកាសរបស់អារ៉ាប៊ីសាអូឌីតដែលថាអ៊ីរ៉ង់បានប្រកាសសង្គ្រាមតាមរយៈមីស៊ីលបាលីស្ទិកដែលបាញ់ចេញពីយេម៉ែនសម្ដីឆ្លើយឆ្លងគម្រាមគ្នានេះសបង្ហាញឲ្យឃើញអំពីស្ថានភាពកាន់តែតឹងតែងនៅតំបន់ឈូងសមុទ្រពែដែលមេបកនិកាយអ៊ីស្លាមទា
យើងសូមបញ្ចប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្តាហ៍ដោយនិយាយពីប្រទេសឥណ្ឌាទីក្រុងញូដេលីដ៏ធំរបស់ប្រទេសឥណ្ឌាកំពុងតែប្រឈមមុខនឹងការបំពុលបរិយាកាសយ៉ាងខ្លាំងក្លានៅក្នុងសប្តាហ៍នេះហើយអាញាធិការក្រុងបានសម្រេចចិត្តបិទទ្វារសាលាបឋមសិក្សាទាំងអស់នៅក្នុងទីក្រុងញូដេលីសូមស្ដាប់ព័ត៌មានរបស់លោកបេណាដេតឡាវិញ ទីក្រុងញូដេលីដែលមានប្រជាជនរស់នៅជាង20លាននាក់កំពុងប្រឈមមុខនឹងការបំពុលបរិយាកាសយ៉ាងខ្លាំងក្លានារយៈពេលពីរថ្ងៃជាប់ៗគ្នាដោយសារតែទីក្រុងត្រូវគ្របដណ្ដប់ទៅដោយស្រទាប់អូស្មានពុលពណ៌ប្រផេះនៅក្នុងដងផ្លូវរដ្ឋធានីឥណ្ឌានីប្រជាជនអ្នកថ្មើរជើងបានខិតខំយករណាត់មករុំមុខមាត់របស់ពួកគេដើម្បីការពារសុខភាពប្រឈមមុខនឹងអាកាសធាតុពុលនេះអាកាសធាតុពុលនេះបានវាយលុករហូតទៅដល់រុនមេត្រូ ក្រុមដីដ៏ទំនើបរបស់ឥណ្ឌាទៀតផងអ្នកលក់ទឹកតែឥណ្ឌាមួយរូបបានអះអាងប្រាប់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាកាលពីឆ្នាំ1984នៅពេលដែលគាត់ធ្វើដំណើរមកដល់ទីក្រុងញូដេលីទីក្រុងនេះមានខ្យល់អាកាសបរិសុទ្ធតែឥឡូវនេះចាប់ពីម៉ោង4ភ្លឺទៅគាត់លែងមើលឃើញអ្វីទាំងអស់ភាពងឹតសូន្យសុងនេះយោងតាមសាក្សីដដែលគឺពុំមែនបណ្ដាលមកពីអាប់អ្វីនោះទេតែគឺជាផ្សែងពុលដែលធ្វើឲ្យប្រជាជនញូដេលី ការជំងឺអ្វីមួយជាមិនខានឡើយទន្ទឹមនេះអាញាធិការក្រុងបានចេញបទបញ្ជាឲ្យបិទទ្វារសាលាបឋមសិក្សានៅថ្ងៃពុធនេះជំរុញឲ្យកុមារញូដេលីទៀងពីលានត្រូវខកខានទៅសាលារៀននិងស្ថិតនៅក្នុងផ្ទះរបស់ពួកគេម្យ៉ាងទៀតការបំពុលបរិយាកាសខ្លាំងនៅរដូវស្លឹកឈើជ្រុះនិងនៅរដូវរងានៅទីក្រុងញូដេលីនេះហើយទើបអង្គការ OMS ឬអង្គការសុខភាពពិភពលោកបានដាក់ចំណាត់ថ្នាក់ទីក្រុងញូដេលីនៅឆ្នាំ2019ថាជាទីក្រុងដែលបំពុលបរិយាកាសខ្លាំងក្លាជាងគេនៅលើលោកមួយវិញទៀតអាកាសធាតុត្រជាក់ខ្លាំងនិងអវត្តមានខ្យល់អាកាសល្អនោះបង្កឲ្យឧស្ម័នពុលដែលសាយភាយចេញពីរថយន្តឬរោងចក្រឬរោងចក្រអគ្គិសនីស្រោបជាប់នៅលើដីមិនងាយរលាយបាត់ឡើយហើយសារធាតុពុលនេះក៏ជាកត្តាមួយដ៏ចម្បងអាចបង្កជាជំងឺដូចជាជំងឺបេះដូងឬជំងឺមហារីកសួតជាដើមការបំពុលបរិយា
ានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 222និង011 816 222នេះការ Fresh Cambodia ជាអ្នកឯកទេសទឹកស្អាតទំនាក់ទំនងទូរស័ព្ទលេខ010 744 944 Cooling Film មានសេវាបិទ Sticker ទប់កាំរស្មី UV បាន 100% កាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមាន Sticker សុវត្ថិភាពការពារបែកកញ្ចក់សូមតាក់ទងតាមទូរស័ព្ទលេខ092 998 77ឬ093 220 023សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Fu Non សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន Juvenery ខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជួលផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់$500លោកអ្នកនឹងទទួលបានឆ្នោតសំណាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគណៈបេវលីនៃការរំលាយបកចិត្តម្ដងមន្ត្រីគណៈបកសង្គ្រោះជាតិនៅតែអះអាងថាគណៈបកខ្លួននឹងមិនបង្ហាញសកម្មភាពអ្វីទាំងអស់នៅថ្ងៃដែលតុលាការកំពូលបើកសវនាការនៅថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះមតិជាច្រើនបានលើកឡើងផ្សេងគ្នាជំវិញជំហរបន្តរក្សាភាពស្ងៀមស្ងាត់របស់គណៈបកសង្គ្រោះជាតិយ៉ាងដូចនេះហើយអ្វីបានជាគណៈបកសង្គ្រោះជាតិនៅតែបន្តជ្រើសយកវិធីសាស្ត្រស្ងៀមស្ងាត់បែបនេះសូមស្ដាប់ការរៀបរាប់របស់អេងគីមហុង
មានតែយើងការតស៊ូរបស់យើងគឺភាពអត់ធ្មត់រហូតដល់ព្រឹត្តិការណ៍នេះលេចចេញជារូបរាងទាំងដងបាទលោកម៉ៅមនីវ័នប្រធានស្ដីទីគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិបានបន្តលោកសូមនឹងពេលនេះយើងគណៈបកគ្មានគោលការណ៍ជួបជុំគ្នាធ្វើសកម្មភាពអ្វីទេបាទយើងនៅតែរងចាំមើលទៅមើលសកម្មភាពរបស់តុលាការបន្តរហូតដល់ ថ្ងៃដែលលេចចេញជារូបរាងបាទលោកសាមអ៊ីនអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានរិះគន់ពីភាពស្ងៀមស្ងាត់របស់គណៈបកសង្គ្រោះជាតិគាត់ខ្ញុំគិតថាពួកគាត់ប្រហែលជាវាប្រហែលនឹងឆ្លើយតបពីព្រោះវាអត់មានការធ្វើការបែបពីវិបត្តិមានខ្ញុំយើងដឹងហើយថាក្រុមប្រជាធិបតេយ្យទីក្រុមការងាររបស់គណៈបកទីគណៈបកកម្មវិធីនៃនឹងគណៈបកនោះហើយយើងគេឃើញមិត្តអ្នកតមកនោះក្រុមគាត់ដាក់ដូចជាមានការ ตุกแกเนี่ยในการเจ้าทางเงินจังเรือเลือกที่สมุทรตาพุทธเนี่ยอาจจะมีการอยู่ที่บ้านเนาะแต่ไม่ชาวต่อไปในสุขการนั้นจึงคิดว่าการสนับสนุนในภาษาแต่อาจจะพวกมันอาจจะเจริญขี้ให้ไปรอประจิตตั้งมือฝั่งหลอดบานฉันก็มันตั้งแต่ก่อนเลยให้ก่อนตั้งแต่รุ่งจำถ้าจะเตรียมงานแต่การงานสำหรับใครที่ตับมือตั้งแต่ที่สถานะสำหรับเตรียมงานก็ยังไม่ชนะมันยังคิดอยู่นะครับน้องมาเลยท่า ว่ามันเชียร์ยิ้มมาดิจอมจัดใจสำนักในนาดิไอ้ก็สำนักย่อยๆไว้ไว้แต่ต่างตามทางปรีดีนาจะมาเอาเนี่ยลูกจองกับเองประเทศไม่ใช่มันโดนไปเชียร์พระดำไม่อภิวัตน์นำสอนเต็มเพียบฮะก็จีเนตตามด้านกาววิวัฒน์เรื่องราวนโยบายพงศ์นุยเคยสระเลี้ยงลูกสามอินทราบไว้เลยยังเมื่อเคยยังคิดถามให้เจ้าได้ทราบว่าตัวก่อนนักกรองกลางเราตาครองกลางเรากำลังน้อง ไอ้ก็ตนองท่ามันดังเกียร์เฟอร์ไอต่อตัดเตียนนั่นแหละแต่เกียร์เรื่องมือสำคัญแต่มีเรื่องมีเกียร์ตุกตอนนั้นใจแต่อาจจำแต่เมื่อปีธนาคารบัตรลาการเป็นดามันยังโดยเกียร์คุณเมียนเคยท่ากูตาเฟอร์ไอต่อตั้งใดเนื่องจากไม่หรือก็สมบัยทับจุนนี้ถือวีเตอร์ดำไปต่อตั้งหรือใครนั่นก็มีได้นะเรื่องมือในเมียนการตุกตอนแบบตายจมไหนลูกซ้อนใจประเทศอังกาสมปอนกันเนี่ยในยุคเพียบสังคมนึงจีเนตตามด้านกาวิวัฒน์เรื่องราวนโยบายใดนู้ยังเคยเซ็งปีเนี่
chiết đòi tổ lạc ca công phố lắm. Vì hát bây giờ mình mên kiểu vậy là kia ca vui vào rõm rồi bỏ nạp bạc thì hình ảnh đây là mẹ con trò có đôi việc đã đặt ngọm nắng phụ kê nâu đã ca việc nghiêm sát hay phụ kê nâu thôi cái ca nghe mua dùm luôn này sẽ đẹp đồ ăn đại chiếc chẳng tùm rập nhóm vô thà rương rùm lê rương cơm mân rùm lê cái nào tạo thành câu chuyện thế này như lên thì rương môi đã đau thầm rập mẹ con trò ឬក៏អ្នកដឹកនាំគណៈបកសុខាសរីឯលោកយ៉ងកំអីបានចោទជាសំណួរថាមិនដឹងជាទស្សនៈរបស់គណៈបកសង្គ្រោះជាតិឬក៏យ៉ាងណាទេបានជាគណៈបកនេះបន្តរក្សាភាពស្ងៀមស្ងាត់ប៉ុន្តែជាថាគណៈស្ងៀមស្ងាត់នេះជាទស្សនៈទីកំដឹងឬក៏យ៉ាងម៉េចយើងក៏វាមិនដឹងច្បាស់ណាស់ថាដល់រឿងសំខាន់ការគន់ថាដំណាក់ការដល់តុលាការវាមនុស្សនេះអាចជាអាចនឹងអ្វីដែលថាត្រូវធ្វើតទៅទៀតក៏ដោយថាការបញ្ហានេះមានការប៉ះស្រាយការខាតផ
ដែលកំពុងតែស្ថិតនៅក្នុងប្រទេសបានប្រកាន់យកពាក្យស្លោកបីមិនទល់នឹងស្ថានភាពនយោបាយនាពេលបច្ចុប្បន្នពាក្យស្លោកទាំងបីនោះគឺមិនចោះចូលមិនចោះចាញ់និងមិនចាក់ចេញនេះបើតាមការប្រកាសរបស់លោកអ៊ូចាន់រ៉តតំណាងរាជគណៈបកសង្គ្រោះជាតិខណៈដែលលោកចុះទៅពង្រឹងសមត្ថភាពក្រុមប្រឹក្សាឃុំជាប់ឆ្នោតមកពីកូតាគណៈបកសង្គ្រោះជាតិនៅស្រុកបាធាយខេត្តកំពង់ចាមកាលពីថ្ងៃទី11ខែវិច្ឆិកានេះ បន្ថែមលើនេះលោកអ៊ូចាន់រ៉តបានអំពាវនាវកុំឲ្យមានការរើសអើងនិន្នាការនយោបាយនិងបញ្ឈប់ការយកខ្មែរគ្នាឯងជាសត្រូវហើយអាចរស់នៅជាមួយគ្នាបាននៅក្នុងសុខសន្តិភាពលោកអ៊ូចាន់រ៉តក៏បានប្រកាសមិនចាក់ចេញពីនយោបាយនេះទេហើយលោកបានចោទជាសំណួរថាឲ្យយើងចោះចេញពីផ្ទះតើឲ្យយើងទៅនៅឯណាដែលលោកសាមអ៊ីនតបខ្ញុំយល់ថាធម្មតាប្រជាពលរដ្ឋគាត់មានការអាណិតអាសូរពលរដ្ឋឯងប្រើជាពិសេសគាត់ប្រើជាជំនាន់អ្នកក្នុង
cách
ដឹកនាំត្រូវមានគោលនយោបាយត្រូវមានសកម្មភាពក្នុងការប្រជុំនឹងបញ្ហាមិនមែនជានីតិជំនងនោះឲ្យអតិថិជនរដ្ឋអាណត្តិអតិថិជនរដ្ឋអសោទីគឺត្រូវតែយើងជំនះដឹកនាំគឺយើងមានកាតព្វកិច្ចអ្នកតបក្រៃបញ្ហាអ្នកបង្ហាញផ្លូវនឹងរួមចាំទៅឲ្យគេអាណត្តិអសោយើងត្រូវតែយើងបានសំពួនពីអ្នកដឹកនាំលោកសំជ័យមានយោបល់នៅពេលដែលកិច្ចសហការក្នុងប្រទេសយើងឃើញ จะรันก็จะรันในการตัวการเงินเราทางกลางนั้นนักเพื่อได้ทำเชียร์ยืนยืนชอบชลองการบัตรสอดมวยทางการดับไฟมีเรื่องขมายนักขมายนะครับเรื่องที่บ้านใหญ่เนี่ยเชียร์ที่ข้อโดยที่เรื่องการได้เชียร์ดอกเตะโปร่งเปลี่ยนใส่ความเสียในกรงปรีนั้นเพื่อจะดับใบบ้านเราเตะโปร่งเปลี่ยนมวยจะดับใบเกียร์ยกเรา สันติภาพมวยสำหรับกัมพูชาดังไปเป็นจับจมลูกเรื่องขมายนักขมายนั่นคือเมียนกาโจรวมปีเซกีอันตรายเจ็ดนั่งจีจานเพียงแค่ประเทศพามนายนั่งดังนั้นบัตรสอดมวยนี่เพื่อเอาแหล่งนโยบายอย่างนั้นกลายนั่งมาเป็นแหล่งปุ่ยจูบเราเวียดจอจอมาเป็นแหล่งปีบ้านเยี่ยมเนี่ยนั่งเมียนขมายนักขมายนั่นถ้าเราได้เจอการล้างไว้เราจะต่อประโยชน์มาการหรือก็การส่งการช่วยปีปีบอลเต็งนะ ลูกสามอินทร์ที่จมออกหน้าปะสังกูจีดมาเจอเรื่องมวยคุยเป้าสนายได้ยังเคยนะปะสังกูจีดกลายปีเมียนเรื่องการจับ ลูกตะเพียงทำปากาไปกลายมองเมียนกาสมาชิกพุทธีที่ได้กลายมองเมียนกาเจ้าประกันลูกกอปีโลกซอมนังซีทะเลสมาชิกมาถึงโดนดับบัตรโคเชียนนี่ก็ท่าคณะตัดโตเชียมันเมียนกาที่ซอมที่ประสาทปานอสิงห์เตรียมเรื่องในอาจิการไปนี้ให้ตัวพวกตาในเชีย ไปปะให้มันมีที่ประสาทปะก็มันการชอยชอบเป็นเงินเพียงการคงคงไม่มีปัญหาประชมชมนี่คือการช่วยกันในสิ่งที่มันเพียงประบอกกรมการเงินประกวดนั่นแหละแทนการที่ประสาทปะหลอกนะทุกส่วนให้มันต้องการเงินช่วยเหลือให้เราเชื่อคือการมันที่ปะนี้ให้ชินไปเงินการเจ้ากรรมเพียงจะตามเชื่อในเงินมันอ นักสุดท้ายจะเป็นเลือกเชื่อสมมติว่าคุยทางตาหลงนี้ชวนไอ้ไปเรียนนี่คือเรื่องสำคัญของสหรัฐอเมริกาในดัมจีเรียนนะครับถ้าคุณเชื่อยิ่งโกกาหังสาให้ยิ่งตาตามกันลงเชื่อกระต่ายคือยิ่งต่อสู้จะตามฉบับรัฐธรรมนูญให้ยิ่งในแต่บรรดาตำนานชุกตือมูลฐาน ชุมวิญญาณกิจกรรมแต่โครงการยื่นอาหารสารชนิดมาลูกไม้มณีวัฒน์บรรทอนนั่นเป็นสุเทพยิ้มท่าคณะปะสังกูชิดนั่นเป็นบรรทอนมาเติมบุกชนิดยื่นนั่นเป็นบรรทอนบางประเทศยื่นประทอนเติมบุกชุมวิญญาณกิจกรรมว่าจำนายลูกสามอินทามาสังกูชิดมณีเมนูประธานมาสลากาเชียงตือตากัดใจรุ่งเรืองคณะปะประเทศนะโดยสบายใจลงยุโรปไปห้องไทยบานอาพาร์ตไบแมนนุกิจการอาจ เรื่องมวยกันแต่อักษรสำหรับสมาชิกที่ตั้งใจในความเป็นจำเจียนลูกอูจันรถอำนาจในคณะปะสังกูชิดได้อุตสาห์จดเติมมูลฐานจุดเนี่ยความตรมมีนจบบอลมันบ้านกันสบายการเรียนนี่นักขัดมาดอลต่อระเบียบไม่ไอ้แต่ยืนนั่งแต่มันจังเชื่อทางการเรียนนี่ในการเรียนล้างพวกยืนคืนปีกรุธนาในการเรียนคณะปะสังกูชิด ปัญญาณกระดอยก็ยืงในใจบ่มปิงตัวนี้ของนิ้นตำนานเรียกของนิ้นคณะฝ่ามวยได้ประกันไปยกระดับที่จะตายนั้นไอ้นั้นแต่บรรทอนในรอนตรักเทียกนะตาลครอมอดตอนเซ็งตรงนี้กับหลังฝ่าสุเทียนอันนี้อย่าไว้แต่ยืงมันสำรัดตั้งปีประมาณคายมุนหายถ้าตัวใบที่มีการประดังมีการตอนหลังยึดไม่ก็ยืงในใจบรรทอนในรอนตรักเทียกคณะฝ่าเรื่องระหูตอนไงจีตรงนี้จำลอง จิติเมตรัยการสายการบิทีปรมิตรจะไปเหมือนเมาระบอบวิชุบารังอันตรายเชียร์เอฟอีในรัสเซียนี้บานเชื่อมต่อตีบรรจับไฮจับปีเวลียมองปีหนึ่งสามสิบนาทีรัสเซียต่อเติร์ลงในนี้ก่อนหนึ่งบานสดับในการบิทีปรมิตรคล้ายได้จิการิบจำจูนดาวิสึงเพรียพงได้นิคชั่นสมถามนักก้นดอลงในสดับเตียงอ้อในบานบัสดับการสายการบิทีปรมิตรระบอบวิชุบารังอันตรายเชียร์เอฟอีให้กระทรวงอักกุลพงได้ดอลสิท้าในบานช่วยสำหรับสำรวจในปัจจัยกติเนี่ยขณะเป็นนี้เนียงขยมซุ่มสกเพรีรวมหนึ่ง สักการะแต่งอ้อระบอบวิชุบารังอันตรายชีตเอฟอีสมกุลนั่งสมจิมริบเรีย